សមាគមយុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បងប្អូនដែលមានបំណងចង់សិក្សាពាក់ព័ន្ធនឹង YouTube ផ្នែក Computer សូមចូលទៅកាន់ Playlist Computer ហើយបងប្អូនដែលប្រើប្រាស់ទូរស័ព្ទដៃសូមចូលទៅកាន់ Playlist ទូរស័ព្ទដៃមួយទៀតពាក់ព័ន្ធនឹងបងប្អូនដែលចិត្តស្នើសុំមួយថ្ងៃសូមចូលទៅកាន់apply monetization ដើម្បីសិក្សាពាក់ព័ន្ធនឹងការស្នើសុំក៏ដូចជាការ verify ID card ជាមួយនឹងការដាក់ pin code បាទបងប្អូនអ្នកនរគ្នាដែលចង់រក subscribe សូមចូលទៅកាន់ playlist ពាក់ព័ន្ធនឹងការ promote channel បងប្អូនណាហើយខាង channel សមាគមកម្ពុជាមាន3សេវាកម្មទី1ទទួលការ promote channel គឺបងប្អូនគ្នាគឺជាការណែនាំឲ្យបងប្អូនយើងក៏ស្គាល់ channel បងប្អូនគ្នាអូខេទី2គឺទទួលការបង្គ្រប់ម៉ោងបាទបង្គ្រប់ម៉ោងនេះគឺជាការចាក់ផ្ទាល់ពីសមាជិកនៃសមាគម YouTube កម្ពុជាហើយទី3គឺទទួលសិស្សរៀន YouTube តាមប្រព័ន្ធ Online បងប្អូននេះអាចសិក្សាជាមួយខ្ញុំបានបាទថ្ងៃនេះខ្ញុំមាន9 Channel សម្រាប់បងប្អូននេះនឹងទទួលបាន Subscribe ពីម្ចាស់ Channel ទាំង9តែម្ដង Channel ទី1គឺឈ្មោះថា Sam Official បាទ Sam Official គឺជា Channel មួយល្អសម្រាប់បងប្អូននេះដែលមិនមានបទចម្រៀងគឺអាច Download របស់គាត់គឺយកទៅផុសនៅក្នុង Channel បងប្អូននេះដោយមិនមានការជាប់ Copyright អ្វីទាំងអស់បាទ Channel Sam Official ល្អមែនទែនសម្រាប់បងប្អូននេះគឺជាបទចម្រៀងគ្មាន Copyrightបាទ no copyright បាទ no copyright ណាហើយបងប្អូននេះដែលចូលទៅកាន់ channel Sam Official គឺមានអត្ថប្រយោជន៍ច្រើនទី1បងប្អូននេះអាចចូលទៅកាន់ channel គាត់មើលបាន3នាទីទៅ5នាទីដើម្បី click like click subscribe click comment បាទអូខេហើយបន្តមកទៀតសូមចូលមកហនហូមនេះបងប្អូននឹងឃើញ sub channel ក៏បន្តទៀតនេះគឺជាអ្វីដែលបងប្អូនគួរតែដឹងពាក់ព័ន្ធនឹង sub channel កន្លែងនេះគេហៅថា feature channelបាទ channel កន្លែងនេះគឺបងប្អូននេះអាចស្គាល់គាត់និង subscribe ជាមួយគាត់បានបាទ2 4 6 7 8 9 10អូច្រើនដែរអញ្ចឹងបងប្អូននេះចូលត្រឹមតែមួយ channel ទេបងប្អូនទទួលបាន subscribe ច្រើនជាងមួយបាទនេះគឺជាអ្វីដែលបងប្អូនគួរតែដឹងហើយគួរតែធ្វើបាទដើម្បីចង់បាន subscribe លឿនយើងត្រូវតែស្វែងរកមិត្តភ័ក្តិពិតប្រាកដក៏ដូចជាអ្នក YouTube ពិតប្រាកដអូខេបាទពិតមិនពិតយើងអត់ដឹងទេសំខាន់យើងចូលរួមស្គាល់គ្នាទៅនោះនឹងក្រោយយើងនឹងខ្លាចជីវិត YouTube ពិតប្រាកដជាមួយគ្នាបាទដំបូងយើងមានខ្លាចចិត្តតែបងប្អូនដែលខ្លាចគឺនៅតែមិនជោគជ័យបងប្អូនខ្លះគាត់ឃើញគេដាក់អញ្ចឹងគាត់ហ៊ានចុចទេខ្លាចអាចបានអវិញតែខ្ញុំ recommend ចំពោះ channel Sam Official បងប្អូននឹងទទួលបានតែម្ដងគឺជា Sam Official Seria ការ Sam Seria បាទសិតតែ Sam ទាំងអស់បាទបងសាមគឺជាបងប្រុសដែលធ្វើ content បែបបរទេសទាំងអស់អញ្ចឹង comment បងប្អូនល្អសម្រាប់បងប្អូនគ្នាណាគឺ content បែបបរទេសបាទហើយចម្រៀងគាត់គឺមិនមានការចោះ copyright ទេអាចយកទៅផុសបានយកទៅកាត់តឬ upload ឡើងវិញធម្មតាបានបាទប៉ុន្តែមុននឹងយកទៅយើងសូមមើលក្នុង description ឲ្យត្រឹមត្រូវណាថាតើយើងគួរតែយកកន្លែងណាកន្លែងណាបាទនៅក្នុង description គាត់បានសរសេរឲ្យពាក់ព័ន្ធនឹងវីដេអូបងប្អូនអ្នកនាងត្រូវតែ copy យកទៅផាសនេះឡៃណាចេះបាទយើងត្រូវនេះអូខេនេះណាបាទនេះ copyright អញ្ចឹងគឺលក្ខណៈមួយគេហៅថាយើងត្រូវទៅ audience គេហៅថាឲ្យ credit ទៅកាន់ម្ចាស់ channel ហើយគឺយើង copy ទាំងអស់នឹងតែម្ដងណាច្រើនអញ្ចឹងបងប្អូននេះចូលមើលចម្រៀងណាសូមមើលបទមួយណាសូមមើល description ឲ្យច្បាស់យកទៅ copy យកទៅផាសចូលក្នុង channel បងប្អូននេះកុំឲ្យវាជាប់នឹង review content ពាក់ព័ន្ធនឹងគេហៅថាមិនផ្ដល់តម្លៃទៅកាន់ម្ចាស់ video ដើមបាទអរគុណតែគោលបំណងខ្ញុំគឺចង់បងប្អូនឲ្យបងប្អូននេះស្គាល់ពាក់ព័ន្ធនឹង Sam Official គឺទទួលបាន Subscribe លើសពី1បាទអរគុណច្រើនឆ្នាំបន្តគឺឈ្មោះថា OWSM បាទ OWSM គឺជា Channel មួយដែលធ្វើពី Music Relaxing បាទបងប្អូនដែលមានគេហៅថា Stress អាចស្ដាប់ចម្រៀងហើយគេងលក់តែម្ដងអូខេអរគុណច្រើននេះគឺជា Content បែបបរទេសណាកុំភ្លេចចូលទៅកាន់ Channel OWSM ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់បាទឆ្នាំបន្តគឺឈ្មោះថា Pick Cooking បាទ Pick Cooking គឺជាឆ្នាំមួយដែលធ្វើពីម្ហូបបងប្អូននេះអាចរៀនធ្វើម្ហូបផងហើយទទួលបាន Subscribe ផងណាយើងស្គាល់គ្នាទៅយើងនេះល្អមែនទេសម្រាប់បងប្អូនដែលជាបរិសនិងស្ត្រីមេផ្ទះណាបរិសក៏អាចធ្វើម្ហូបបានដែរបរិសយើងចិត្តតែគ្រឿងក្លែមទេនេះរឿងស្រួលស្រួលណាដូចងាវអីហ្នឹងហើយនឹងអីនេះហើយមួយទៀតគឺនេះមាត់ដុតកូកាឆ្ងាញ់ណាមើលពីតែម្ដងអូជប់លៀងឆ្ងាញ់មែនតើអូខេកុំភ្លេចណាចូលទៅកាន់ channel Pick Cooking ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងក៏ដូចជាភ្ជាប់ទំនាក់ទំនងល្អជាមួយបងប្អូនយើងនៅលើប្រព័ន្ធ YouTube ផងដែរបាទអរគុណច្រើនហើយ channel បន្តគឺឈ្មោះថា Band Official Band Official គឺជា channel មួយដែលធ្វើអំពីផ្នែកសុខភាព
សម្រោះណាបែបសម្រោះណាថៃរសាសម្រោះអញ្ចឹងកុំភ្លេចចូលទៅកាន់ Channel Ben Officer ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងក៏ដូចជាទទួលបានចំណេះដឹងផ្នែកសម្រោះផងដែរបាទ Channel បន្តគឺឈ្មោះថា Primitive 007បាទ Primitive 007គឺជា Channel មួយនៅប្រទេសកូរ៉េខាងត្បូងបាទកូរ៉េកូរ៉េខាងត្បូងអញ្ចឹងធ្វើឲ្យ Channel បងប្អូនអស់គ្នា Pop up នៅកូរ៉េណា Comment ឲ្យជាប់បងប្អូននេះ Comment ឲ្យត្រូវវីដេអូសូមមើល3នាទីទៅ5នាទីចាំ Click Like Comment ឲ្យចាំ Click Subscribe អញ្ចឹងបងប្អូននឹងទទួលបាន Subscribe ពីម្ចាស់ Channel មកវិញហើយ Comment បងប្អូន Pop up នៅកូរ៉េខាងត្បូងផងដែរបាទ Channel មួយទៀតគឺនៅកូរ៉េខាងត្បូងដែរគឺឈ្មោះថា Soka Media បាទ Soka Media គឺជា Channel មួយដែលធ្វើពីចម្រៀង Original Song បងប្អូនអស់គ្នាអាចតាក់ទងគាត់បានបើសិនជាចង់ឲ្យគាត់ធ្វើចម្រៀងឲ្យបងប្អូនដូចជាគេហៅថាសហការគ្នាមួយផ្នែក MV ក៏ដូចជាផ្នែក original ហ្នឹងទៅធ្វើទៅគឺយើងអាចសហការគ្នាបានណានេះគឺជាអត្ថប្រយោជន៍បងប្អូនគ្នាដែលស្គាល់គ្នានៅលើប្រព័ន្ធ online បងប្អូនឆ្ងល់ថាហេតុអីបានគ្រូដុល្លារស្គាល់គេស្គាល់ឯងណាដឹងណាបាទអញ្ចឹងហើយបានខ្ញុំព្យាយាមឲ្យបងប្អូនស្គាល់គ្នានៅលើប្រព័ន្ធ YouTube ឲ្យបានចិត្តដិតទៅយើងស្គាល់គ្នាយើងស្រួលថ្ងៃក្រោយតាក់ទងគ្នាបានតែម្ដងដល់ខ្ញុំចង់ធ្វើ original song អត់ឲ្យពិបាកទេខ្ញុំស្គាល់សុខាមីឌីអញ្ចឹងឲ្យតែគាត់ថវិកាតិចតួចទៅគឺយើងបាន original song តែម្ដងណាអូខេមិនពិបាកអញ្ចឹងបងប្អូននេះដូចខ្ញុំប្រាប់អញ្ចឹងធ្វើ YouTube ឲ្យស្គាល់គ្នានៅលើប្រព័ន្ធ YouTube ឲ្យបានល្អទៅគឺយើងនឹងជោគជ័យជាមួយគ្នាបាទអរគុណច្រើនហើយមួយទៀតគឺ Meta Record បាទ Meta Record នេះ Record នេះក៏ជា Channel ល្អសម្រាប់បងប្អូននេះដែរហើយអីវិញល្អបាទនេះមើលតែរូបសម្រស់ណាស្អាតហើយបាទគាត់គឺជាអ្នកគ្រូបង្រៀនបែបហាត់របាំណារបាំបុរាណក៏ដូចជាអ្នកនិពន្ធបាទល្អមែនទែនណាល្អមិញណាស្គាល់សុខាមីឌាគឺជាអ្នក original song ឯបងប្រុសជាមួយនឹង Meta Record នេះគឺជាអ្នកដឹកនាំផងគឺជាអ្នកនិពន្ធរឿងផងបាទល្អមែនទែនសម្រាប់បងប្អូននរគ្នាបាទថា channel បន្តទៀតគឺឈ្មោះថាDarret Lee Lifestyle បាទ Darret Lee Lifestyle គឺជា channel មួយបែប primitive បាទ primitive ជាមួយនឹង C បាទ overseas អត់សំដៅមិន overseas ឯគឺផ្នែកអត់សមត្ថអញ្ចឹងបងប្អូននេះអាចស្គាល់គាត់បានណាគឺ pop up ទៅកាន់មិនដឹងថាគាត់នៅកំពង់សោមនៅកំពតទេឬកោះកុងនេះ3ខេត្តហ្នឹងសម្រាប់បងប្អូនយើងនៅស្រុកខ្មែរហើយយើងមើលទេសភាពនេះនៅក្រៅប្រទេសឬក្នុងប្រទេសបងប្អូននេះអាចមើលបានតើតើនៅក្រៅឬក្នុងប្រទេសយើងបាទអូខេតែអាចស្គាល់គាត់បានដើម្បីភ្ជាប់ទំនាក់ទំនងល្អនៅលើប្រព័ន្ធ YouTube complete ណា Darret Lee Lifestyle ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផងដែរបាទ Channel ចុងក្រោយគឺឈ្មោះថា GS Feel Launcher គឺជា Channel មួយល្អសម្រាប់បងប្អូនគ្នាដែលចង់រៀន Design ណា Graphic ណា Fake Design អញ្ចឹងបងប្អូនគ្នាអាចស្គាល់គាត់បានហើយក៏រៀនពាក់ព័ន្ធនឹង Graphic ក៏ដូចជា 3D ពី Channel គាត់បានផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូននឹងគាំទ្រ Channel ទាំងអស់គ្នាហើយទទួលបាន Subscribe ត្រឡប់មកវិញពីម្ចាស់ Channel ទាំងអស់មកវិញណាអូខេអរគុណបាយបាយ